សួស្តីបងប្អូនអោកនេតោះតែយើងបន្តមេរៀនពហុធាយើងតគំតែលោកលើកចំណុច1.3កាដាជាផលគុណកតាកកាដាជាកតារូនចឹងកាដាជាកតារូននោះមានន័យយ៉ាងដូចបេចយើងទៅមើលចំណេះអ្នកគ្នាគេថាបើគេមានកន្សោម AB + AC . AD យើងសង្កេតឃើញថាគូសតួទាំងអស់ហ្នឹងមានអក្សរ A ដូចគ្នា មានសរឲ្យដូចគ្នានេះយើងអាចសរសេរបានទិញ A ជាកតាដោយសារយើងមាន A A មាន A មាន A អញ្ចឹងយើងទិញ A ជាកតាឧទាហរណ៍ B + C * D ការសេបែបនេះគេហៅថាផលគុណកតាអញ្ចឹងដើមឡើយវាជាផលបូកឯង AB + AC * AD បន្ទាប់មកយើងទិញ A ទៀតទៅវាសរបានជាខ្លៃនេះបញ្ជាក់ថាវាជាផលគុណលែងណា អរគុណកតាទី2ឧទាហរណ៍ចាំឧទាហរណ៍របស់យើងអឺមាន4 a b c d អញ្ចឹងគ្រូអត់គ្រូធ្វើខ្លះទេយើងសល់ម៉ានយើងហើយតោះឥឡូវយើងទៅមើលចម្លើយដូចគ្នាមើលចម្លើយអញ្ចឹងចម្លើយ a អឺ a របស់យើងយើងសង្កេតឃើញទី1មាន a ដូចគ្នាខ្លះទៅអញ្ចឹងសង្កេតទី1មានអក្សរ p ដូចគ្នា ចឹងយើងអាចទាញ p p នឹង p² ទៀតបាទពីជាកតាបន្តមកទៀត6 6ហ្នឹងយើងអាចសង្កេតឃើញថាសរសៃ2 * 3ណាហើយ21នេះវាស្មើនឹង7 * 3អញ្ចឹងលោកគ្រូអាចទាញ3ជាកតាទី3ជាកតាចេញមកទៀតអញ្ចឹងចម្លើយរបស់យើងខ្ញុំអាចសរសេរបានថាទី3ហើយ p² ហ្នឹងទៀតអញ្ចឹងទាញ3 p² ជាកតាតួនេះវានៅសល់2ហើយ k អើតួលេខវាសន្សំ7តេទេសន្សំ7តេទេចឹងនេះជាការដាក់ជាផលគុណតានៃកន្សោម A នេះអានេះផលគុណនៃនេះមានចិត្តថាផលគុណហើយតាមឡើយវាផលដកចាំទៀតយើងមើលកន្សោម B កន្សោម B យើងមើលមានអីដូចគ្នាអានេះ P មាន1មាន2អានេះមាន P មាន1ចឹងដូចគ្នា P នេះមាន Q អានេះមាន Q ដែរហើយអូអាចដូចគ្នាទេ ចឹងយើងទាញដូចនេះទេចម្ពោះអសយទាញ PQ ចម្ពោះលេខអានេះ1គុណនឹង1គុណនឹង2ណា1គុណនឹង2អានេះវាស្មើនឹង2គុណនឹង2 4នេះណាចឹងយើងអាចទាញ2ជាតាមួយទៀតចឹងចម្លើយរបស់យើងចម្ពោះលេខយទី2ចម្ពោះអសយទាញ PQ ចឹងបាន2 PQ អាតួនេះ Q ទាញ2ទីចឹងសមសលភាពមួយនេះសល់ P - 2R अनि សេចក្ដីផលគុណកតាចំពោះកន្សោម B អញ្ចឹងកន្សោម C និងកន្សោម D យើងរៀនទាញជាកតាខ្លួនឯងណាអញ្ចឹងចាប់ចំណុចទី1កដដាក់ជាកតារួមងាយមតិទី2ខកដកន្សោមលេខទី2ជាផលគុណកតាមានថាយកកន្សោមលេខទី2ហ្នឹងជាផលគុណកតាអញ្ចឹងលោកគ្រូលើកយក រូបមន្តដែលយើងធ្លាប់រៀននៅវីដេអូមុនគឺរូបមន្ត a^2 + 2ab + b^2 បើយើងរសេរបែបនេះគេហៅថាទម្រង់នៃផលបូកតែបើយើងរសេរនេះបែបនេះគេអាចរសេរបានថា a^2 + b^2 ឬក៏យើងអាចរសេរវាជាផលគុណតារាបានដែរនេះបាន a + b 2ដង a + b 2ដងថ្ងៃហ្នឹង a + b 2ដងបានចឹង នេះគឺនេះបាន a ដក b ពីរដង a ដក b គឺតា a ដក b ចំពោះ a² ដក2ដង ab + b² អានេះ a² + b² ស្មើនឹង a ដក b គឺតា a បូក b អាហ្នឹងក៏ជាផលគុណកត្តាដែរតែវាមានកា ਰੇ មានកា ਰੇ ហ្នឹងគេហៅថា degree 2ហ៎តោះធ្វើរូបមន្តតោះធ្វើលំហាត់ចុះដាក់ខំសងខាងក្រោមជាផលគុណកត្តាណាមកទៀតឯង ចឹងយើងមើលលំដាប់ AM² + 20M + 100លំដាប់ B ស្មើនឹង Y² - 16Y + 64ចំ3 C ស្មើនឹង144 A² B² - 169 C² ចឹងប្រហែលជាលោកគ្រូធ្វើឲ្យតមួយទេ A kể, kể, đo, rồi, bốn, hai, áo, Ê. Ê, A យើងអាចបង្ហាញវាចូលរូបមុនមិញអា B B លើជាក៉ែ แหน่ឯបាយចូលក្នុងហ្នឹងអញ្ចឹងដើមឡើយទៅមើលអឹមកា ਰੇ ទុកនៅដដែលតែ20នេះ20នេះគឺយើងសរសេរថា2 * 10ហើយគុណនឹងអក្សរ m ហើយ100នេះគឺ10កា ਰੇ អញ្ចឹង lain ហ្នឹង m ហ្នឹងគឺអក្សរ a rế, đòn, a កា ਰੇ បូកពីរដង ab ហើយបូកឲ្យ b កា ਰੇ អញ្ចឹងចម្លើយរបស់យើងស្មៃគេយើង ស្មារង A ឬក៏ A បូក B ឬក៏ M បូក10លេខជាក៉ែ M បូក10លេខជាក៉ែហ្នឹងបើសិនជាយើងសរសេរជាផលគុណកត្តាខ្ញុំអាចសរសេរបានថា M បូក10កត្តាឯ M បូក10ហ្នឹងញ៉ាំអញ្ចឹងកន្សោម B នឹងកន្សោម C យើងបន្តធ្វើខ្លួនឯងទៀតមើលគំរូកន្សោម A ណានេះប្រហែលចូលរឿង A - B អានេះប្រហែលជាចូល A² - B² ណាប្រហែលអញ្ចឹងគៀនធ្វើមើល មូលធាតក៏ដាក់ជាការដាក់ជាកតានៃកន្សោមដែលមានទម្រង់បែបនេះអានេះមានន័យថាយក a + b ទូកតាអានេះមានន័យថា a * b ណាសំបែបហ្នឹងអញ្ចឹងយើងអាចពលៀនតិចក្លាយនឹងគួរអាចបើយលតិចដើម្បីដាក់ជាផលគុណកត្តាក្លាយនឹងវាអាចគុណពលៀនណាគុណ x បញ្ចូល x បញ្ចូលទៅបាន ax + bx ហើយទូចង់មកតួដើមនៅដដែលតើមកពីទូមកនេះគ្រូចាប់អិចជាកតាបាន x + a តួនេះចាប់ b ជាតានៅសម x + a យើងមើលពីរតួនេះវាមាន x - a x + a x + a អញ្ចឹងលោកគ្រូទិច x + a ជាកត្តាវានៅសល់អានេះសល់ x នេះនៅសល់ b សល់ b អញ្ចឹងចម្លើយរបស់វា x² + a + b កត្តា x + ab វាស្មើនឹង x + a តា x + b ណាក៏ជាផលគុណតាស្ងពីរនឹងឥឡូវយើងទៅមើលលំហាត់ có khọ go cụ thưa ឱ្យកមិលស ਾਲ ខកគនឹងយើងធូរខ្លួនឯងណាធូរខ្លួនឯងហើយមើលគំរូលំហាត់កនឹងអញ្ចឹងយើងទៅមើលលំហាត់កឥឡូវយើងទៅមើលលំហាត់កនេះ x² + 8x + 12យើងអាចសេតជាជាឃើញ8ហ្នឹងវាស្មើនឹង6 + 2អញ្ចឹងយើងបៃតទូកដានិងបៃតទូចុងនឹងឱ្យដូចគ្នា នេះបាយជាផលបូកអានេះបាយជាផលគុណអានេះវាជាផលគុណអញ្ចឹង8ហ្នឹង6បូកឲ្យ2បើ8 6បូក2អាចចង់ថាតែ6 * 2ដែរដូចគ្នាហិញហិញអញ្ចឹងរូបមន្តណែនាំឲ្យយើងនេះហិញ a * b a * b អញ្ចឹងទូដានឹងទូចង់នឹងដូចគ្នាអញ្ចឹងគេបាន x + a x + b អញ្ចឹងអាណាជា a ណាជា b លំហាត់របស់យើងនេះ6នឹងຈະຕົកជាអី6ហ្នឹងຕົកជា a ណា ហើយ2ຈະຕົកជា b ណាយើងខុសតែ6ហើយ2ទេអញ្ចឹងចម្លើយរបស់យើងខ្ញុំអាចសរសេរបានថាស្មើនឹង x + 6ក៏តែ x + 2ឬក៏យើងចង់គុណពលិយតអីចាប់ជីកតាក៏បានដែរអាហ្នឹងម៉ៃទូកដាលឯងក៏បានដែរអាហ្នឹងយល់ទេអញ្ចឹងគាត់គ្រូណែនណនប៉ុណ្ណឹងអញ្ចឹងដូចនេះកន្សោម x² + 8x + 12វាស្មើនឹង x + 6ក៏តែ x + 2 អ្នកកន្សោមសំ A ចឹងយើងនៅកន្សោម B កន្សោម C ធូរន័យដែរអញ្ចឹងនេះបន្ថែមពីលើលំហាត់ដេនសាល់យើងមានកិច្ចការផ្ទះអាចោលបំពេញចំនួនគុណវិជ្ជមាននៅក្នុងប្រអប់ខាងក្រោមអញ្ចឹងលេខក្នុងប្រអប់នេះតើតាជាលេខគុណហើយវិជ្ជមានដើម្បីឲ្យកន្សោមនេះមួយនំមួយនឹងអាចសរសេរជាកា ਰੇ ទ្វេធាស្គាល់កា ਰੇ ទ្វេធាទេ ដែលទីគឺ a² - b a - b ឬ c² នឹងឯងឬក៏-ឬក៏+ណាអញ្ចឹងតែការផ្ទះនឹងលំហាត់ដ াইনোস សូបងប្អូនរៀនធ្វើរបស់គ្នាណាមានបញ្ហាសួរឆ្ងល់ខមមិននៅក្រោមវីដេអូខាងក្រោមណាអញ្ចឹងសូមអរគុណជាលា